មនុស្សយើងសប្តាហ៍ថ្ងៃនឹងដឹងចិត្តអ្នកដតីបានដោយសារគិតហេតុផលហើយយល់មនុស្សយើងសប្តាហ៍ថ្ងៃនឹងគឺថាស្ទង់ចិត្តអ្នកដតីបានស្ទង់ចិត្តអ្នកដតីដឹងដោយគិតហេតុផលហើយយល់សូម្បីតែព្រះសម្មាសម្ពុទ្ធគេថាព្រះអង្គជាចិត្តអ្នកដតីនឹងក៏នៅតែក្នុងទម្រង់នឹងគឺគិតហេតុផលហើយយល់ចិត្តគេប៉ុន្តែត្រូវគិតឲ្យយល់វិញ្ញាណដែលអាចគិតយល់អំពីចិត្តរបស់គេបានមានតែវិញ្ញាណវិលត្រមាក់ទេវិញ្ញាណវិលខមាក់มันអាចស្ទង់ចិត្តដតីយល់ដោយគិតហេតុផលយល់ទេយើងត្រូវយល់ពីរូបមន្តរបស់វាវិញ្ញាណវិលខមាក់ភាសាវេទនាតណ្ហាអត់មានសម្មាសង្កបៈទេសម្មាសង្កបៈគឺវិញ្ញាណវិលត្រមាក់គិតហេតុផលនិងគូក្បាលយល់អានឹងសម្មាសង្កបៈវិញ្ញាណវិលខមាក់ឯណាមានសម្មាសង្កបៈអត់អាចមានសម្មាសង្កបៈបានទេបើអត់មានសម្មាសង្កបៈបានទេគឺអត់យល់ចិត្តអ្នកដទៃទេហើយនៅជាមួយប្តីមួយប្រពន្ធហើយស្មានតែវាយល់ចិត្តហើយនោះហើយគិតឲ្យយល់អាយល់នឹងដឹងយល់នឹងគឺដឹងចិត្តអ្នកដទៃបានអត់អាចដឹងចិត្តអ្នកដទៃបានទេហើយពិបាកតងាប់តើថាវាអត់ដឹងទេអូគេគប់មាន់ណាស់ថាមាន់ភ័យហើយថាត្រូវហើយត្រូវយល់ហើយថាត្រូវបានដឹងថាមន់ភ័យដែរដែលហៅថាដឹងគឺអារម្មណ៍គិតយល់ពីចិត្តមន់យល់ហើយបើដឹងថាវាភ័យស៊ីកើតដែរហើយទៅយល់អំពីអារម្មណ៍ដឹងអារម្មណ៍ដឹងបានវិញ្ញាណបានវិញ្ញាណនឹងដឹងបានហើយនឹងដឹងហើយឯងនៅជាមួយប្រិយប្រពន្ធអាមកខាងទៀតអត់ដឹងប្រឹងអើក៏មិនដឹងអាហើយឲ្យទៅវិញក៏វាគិតមិនយល់អត់ដឹងគឺថាវិញ្ញាណដែលវិលខមៈវិលខមៈហើយហើយដឹងថាវាវិលខមៈដោយសារអីដែរវាវិលខមៈព្រោះតែវាមានអារម្មណ៍ថាអញជាសត្វអារម្មណ៍មានខ្លួនវិញ្ញាណដែលមានអារម្មណ៍មានខ្លួនជាសត្វអត់មានគិតយល់ទេវិញ្ញាណនោះដឹងនៅក្នុងលំដាប់ទី2ទេលំដាប់ទី1វិញ្ញាណដឹងនៅក្នុងការឈប់រត់យល់ហើយវាអត់មានសាលាយតនៈអញ្ចឹងវាអត់ដឹងជាអារម្មណ៍ទេយល់ហើយលំដាប់ទី1វិញ្ញាណអត់ដឹងជាអារម្មណ៍ទេវាដឹងជាលំដាប់វិញ្ញាណវាដឹងការឈប់រត់វាដឹងបើវាមិនដឹងទេមួយថ្ងៃរះមកវារះវាបែរមុខទៅរកព្រះអាទិត្យយល់ឡើយវាមានវិញ្ញាណដែរប៉ុន្តែអត់ទាន់ដឹងជាអារម្មណ៍ទេព្រោះអីណែព្រោះអីព្រោះវាអត់មានសាលាចត្រៈវាអត់មានបហោងនេះដល់វាមានបហោងវាចាប់ផ្ដើមដឹងជាអារម្មណ៍យល់ឡើយប៉ុន្តែត្រូវដឹងឲ្យច្បាស់ណាត្រូវគិតឲ្យយល់ទៅនឹងពេលណាវាដឹងជាអារម្មណ៍គឺអារម្មណ៍សត្វនោះ
អារម្មណ៍មានខ្លួនជាសត្វនោះចូលក្នុងផ្លូវអារម្មណ៍វាបឹបអញ្ចឹងដឹងលំដាប់ទី2ហ្នឹងក៏វិញ្ញាណអត់ទាន់ផុតពីដីលក់ដែរវាដឹងជាអារម្មណ៍ហើយប៉ុន្តែវាលក់ហើយពីភពលោកវានឹងប៉ិនប៉ិនតាមប៉ិនទៅពិភពលោកវានឹងវាយល់សពឃើញទេវាយល់សពដឹងវាទេវាយល់សពដឹងទេយល់ហើយពិភពលោកអត់ប៉ិនទេកំឡាំងកម្មមិនអាចខ្លាចជាលោកីនេះជាធាតនេះបានអត់បានទេយល់ហើយវាដោះស្រាយចំណោតកងទុកបដិចសមុបាទអញ្ញត្តអញ្ញវាអត់ទាន់បានវារោគអត់ទាន់ឃើញថាអញ្ញជាស្អីនេះអញ្ញជាស្អីចំណោតដោះកងទុកបដិចសមុបាទអញ្ញត្តអញ្ញតើអញ្ញជាស្អីវារោគអត់ទាន់ឃើញអញ្ញជាស្អីវិញ្ញាណណាដែលវាអត់ទាន់រោគឃើញទាំងអស់អ្នកស្ដាប់ធម៌ដែលអត់ទាន់ស្ដាប់ធម៌យល់ហ្នឹងគឺរោគអត់ទាន់ឃើញថាអញ្ញជាស្អីទេដល់ពេលអត់ទាន់ឃើញថាអញ្ញជាស្អីខ្សែវិញ្ញាណនឹងជាខ្សែវិញ្ញាណដីលក់ទេយល់ហើយខ្សែវិញ្ញាណដីលក់ដឹងយ៉ាងម៉េចដឹងសមតិដឹងតាមភ្នែកតាមច្រមុះខ្សែវិញ្ញាណដែលភ្នាក់ហើយដឹងដោយគិតហេតុផលយល់នឹងខួរយល់ហើយអានោះបានដឹងអានោះបានដឹងចិត្តស្ដីចិត្តប្រពន្ធនោះស្រឡាញ់គ្នាឱបគ្នាយល់ហើយប៉ិនបើសនាដឹងនឹងភ្នែកទេដឹងនឹងច្រមុះទេដឹងនឹងជាទេដឹងសមត្ថទេទេគឺវិញ្ញាណនោះអត់ដឹងទេយល់ហើយបើអត់ដឹងផងបានអីគ្រប់គ្រប់ប្តីគ្រប់ប្រពន្ធគ្រប់អ្នកដទៃឲ្យមិនក៏មិនគ្រប់ដែរឲ្យវិញ្ញាណវាដឹងគឺដឹងតែតាមភ្នែកដឹងតាមភ្នែកដឹងអីដឹងរបស់នោះហើយឲ្យស្អីទៅវាដឹងអានោះយល់ហើយប៉ុន្តែហែងគឺចិត្តយល់ហើយវាអត់ដឹងអាចិត្តនោះហើយវាថាវាដឹងវាថាខ្ញុំដឹងចិត្តបងឯងហើយបងឯងល្អណាស់ប៉ុន្តែចិត្តវានឹងគឺសបនឹងយល់ហើយវាជាប់សកាយសតិនោះយល់ហើយគឺសបនឹងវាគិតអត់ទាន់យល់ទេបានឯងគិតយល់បើវាដោះស្រាយចំណោតកងទុកបដិចសមុបាទអញ្ញត្តអញ្ញនឹងវាមិនទាន់ចេញផងខ្សែវិញ្ញាណវានឹងមិនមែនជាខ្សែវិញ្ញាណរស់ទេរស់ងើបអានឹងឯងប្រពន្ធថានៅក្នុងអវជានោះសត្វដែលមិនយល់ធัวនៅក្នុងអវជាទេអវជាជាស្អីអវជានឹងថាឈួតទេវាឈួតទេហ្គេមនេះជាហ្គេមគិតហេតុផលរកការដឹងត្រឹមត្រូវគ្រប់តែរឿងយល់ហើយគិតហេតុផលរកការដឹងត្រឹមត្រូវគ្រប់តែរឿងពីណាណាគិតវិញ្ញាណយល់ហើយវិញ្ញាណវាមិនវិញ្ញាណទេអ្នកគិតគឺអញយល់ហើយគឺអត្តាគិតអត្តាគិតត្រូវដឹងអត្តាកើតមកពីណាភាសាវេទនាអត្តាភាសាវេទនាតណ្ហាភាសាវេទនាអត្តាអញ្ចឹងអត្តាកើតមកតណ្ហាកើតមកពីអត់ឬគល់មកពីកលាបមកឬគល់វាមានតែកម្លាំងសុទ្ធមួយកម្លាំងធាតុមួយកម្លាំងសុទ្ធទៅជាវិញ្ញាណកម្លាំងធាតុទៅជាសបកហើយអត្តាមកពីណាឯណាឬគល់គល់មជាអញ្ចឹងហើយបានជាអារម្មណ៍អត្តាហ្នឹងបំពេញមិនបាន
ហេតុអីបានពេញបានថាវាអត់មានវាអត់មានដល់ពេលអញ្ចឹងបំពេញអត់បានទេហើយចង់បំពេញតណ្ហារបស់ប្តីដែររបស់ប្រពន្ធក៏ដែររបស់ប្រជាពលរដ្ឋខ្មែរក៏ដែររបស់អាណាក៏ដែរហើយពេញបានតណ្ហាស៊ីរបស់ហ្នឹងអស់ហើយទៀតស៊ីដដែលដែរអត់ចង់ស៊ីតណ្ហាហើយនឹកឃើញភ្លើងតណ្ហាជាភ្លើងហើយនឹកឃើញភ្លើងមើលភ្លើងវាឆេះណាឃើញវាឆេះល្អពេកហែកដឹកអុសយកមកឡានទៅដាក់លើវាវាឆេះទៀតវាឆេះរត់ទៅធំយល់ហើយឆេះរត់ទៅធំមានន័យថាអារម្មណ៍វាអារម្មណ៍ភ្លើងឃ្លៀនទៅធំទៀតតែហែងពេញតណ្ហាទៅពេញបានហើយនេះបាយផែនដីហ្នឹងរងថ្ងៃហ្នឹងផែនដីបាក់ផែនដីបាយហ្នឹងសត្វតែមកពីអារម្មណ៍អត្តាហ្នឹងឯងអ្នកធ្វើទៀះអ្នកធ្វើអភិវឌ្ឍធ្វើអីធ្វើអីទៅអីរហូតដល់បំពេញអត់បានអលាយលុតពិភពលោកតណ្ហាអញ្ចឹងបានប្រពុតដាក់ថាតណ្ហាជាប្រភពនៃទុក្ខប្រភពអធមយល់ហើយព្រោះហ្គេមនេះជាហ្គេមតកៈបំពេញអត់បានព្រោះវាអត់មានកជើនឹងវាអត់មានក្តិតដាក់ទៅវាធ្លាយយល់អត់ដូចហែងជីកបាហោះចឹងបាហោះវាបាហោះវាតូចទេប៉ុន្តែបាហោះនឹងចោះកបាហោះធ្លាយហែងបានមកញាត់បាហោះនឹងហើយបាហោះនឹងអត់មានចិត្តក្តិតទេល្វឹងមិនបិញបានណាហ្គេមនេះជាហ្គេមតកវិជាជាហ្គេមគិតរកសមាដឹងសមាដឹងជាស្អីដឹងត្រឹមត្រូវសមាដឹងសមាទិដ្ឋិទិដ្ឋិគឺយល់យល់នឹងគឺដឹងសមាគឺដឹងត្រឹមត្រូវគឺយល់ត្រឹមត្រូវគឺអារម្មណ៍ដឹងត្រឹមត្រូវអារម្មណ៍ដឹងត្រឹមត្រូវមុនគេបំផុតត្រូវដឹងពីខ្លួនឯងទៅមុនតាមមិនដឹងពីខ្លួនឯងទៅមុនអត់ត្រឹមត្រូវទេយល់អត់គឺត្រូវដឹងថាខ្លួនឯងជាវិញ្ញាណវិញ្ញាណជាអីវិញ្ញាណជាកម្លាំងសុទ្ធដែលចេញពីកលាបវលហើយប្រែជាដឹងហើយវិញ្ញាណស៊ីអីបានណែអត់បានទេអត់ស៊ីបាយអត់កាន់ឡានកាន់ម៉ូតូអត់បានទាំងអស់ត្រូវដឹងចឹងដែលហៅថាដឹងគឺយល់យល់ហើយត្រូវតែយល់ត្រូវតែយល់ឲ្យច្បាស់លាស់ថាវិញ្ញាណដែលជាហើយនឹងកាន់អីក៏មិនបានណែស៊ីអីក៏មិនបានណែដែលស៊ីបានគឺសបកហឹមហើយអញគិតមើលសបកស៊ីដើម្បីអីត្រឹមត្រូវសមាដឹងសបកស៊ីអញនឹកឃើញទូរស័ព្ទភ្លាមទូរស័ព្ទហើយសាក់ថ្មឲ្យពេញទូរស័ព្ទហ្នឹងដើម្បីអីដើម្បីឲ្យស៊ីមប្រើទុកស៊ីមប្រើយល់ទេដំណើរការខលបានដំណើរការទូរស័ព្ទបានហើយស៊ីដើម្បីអីដើម្បីឲ្យវិញ្ញាណប្រើបានត្រឹមត្រូវសមាទិដ្ឋិអំពីខ្លួនឯងយល់អត់អត់បានទេណាហ្គេមទេអត់បានទេមច្ឆាទិដ្ឋិអត់បានទេព្រោះហ្គេមតែមច្ឆាទិដ្ឋិចាញ់ហ្គេមហ្គេមគេហ្គេមគិតឲ្យបានត្រឹមត្រូវសមាទិដ្ឋិហ្នឹងគឺគិតទិដ្ឋិឲ្យមិនគិតម៉េចគិតឲ្យបានដឹងត្រឹមត្រូវយល់ទេដឹងត្រឹមត្រូវមុនគេបំផុតគឺដឹងពីខ្លួនឯងហ្នឹងតើអត់ដឹងខ្លួនឯងត្រឹមត្រូវហើយមិនបាច់តែដឹងត្រឹមត្រូវរឿងអីទេឈួតហ្នឹង
យល់ហើយសមាទិដ្ឋិអំពីខ្លួនឯងទៅមុនចោអបើវាគិតមិនទាន់ដឹងថាខ្លួនឯងជាស្អីផងហ្នឹងហើយឲ្យវាទៅដឹងចិត្តឯងចិត្តប្រពន្ធមិនខ្សែវិញ្ញាណវាអត់ទាន់រស់ផងហ្នឹងខ្សែវិញ្ញាណវារស់មានន័យថាខ្សែវិញ្ញាណវាបានដឹងថាពិភពលោកនេះមិនពិតទេពិភពលោកវានេះជាការយល់សប់ឃើញរបស់វិញ្ញាណទេការពិតគឺវិញ្ញាណជាកម្លាំងសុទ្ធហើយប្រែជាដឹងទេហើយពិភពលោករបស់វាជាធាតកម្លាំងសុទ្ធកម្លាំងធាតហ្នឹងមកប្រែមកជាធាតកើតដែរម៉ាកាឡូម៉ែត្រខ្លាយជាមកាឡូក្រាមកើតដែរយល់ហើយកម្លាំងសុទ្ធហើយប្រែជាដឹងហើយថាវិញ្ញាណហើយវិញ្ញាណហ្នឹងវាយល់សប់វិយោសពឃើញវាមានសាលាយតនៈយល់ហើយណោះចាប់ដើមធាតសាលាយតនៈប៉ុន្តែវាបង្កើតនឹងបង្កើតដោយយោសពទេណាពីកម្លាំងប្រែមកជាធាតនឹងតាមរយៈវិញ្ញាណប៉ុន្តែវិញ្ញាណជាកម្លាំងសុទ្ធហើយប្រែជាដឹងអត់ទាន់ធាតទេយល់ហើយចាប់ដើមពីនាមរូបមកធាតយល់ហើយអញ្ចឹងកម្មប្រែមកជាធាតហ្នឹងមិនមែនប្រែមកកើតទេវាអត់កើតទេមកពីវិញ្ញាណច្រឡំទេយល់ហើយអាហ្នឹងធោះកម្មបកើតលោកីកម្មបកើតធាតតើវាបកើតយ៉ាងម៉េចមួយគីឡូក្រាមនេះទម្ងន់នេះហើយបកើតជាមួយគីឡូម៉ែត្រកើតដែរបើអត់កើតទេតើវាបកើតកើតម៉េចវាបកើតវិញ្ញាណមិនវិញ្ញាណជាកម្លាំងសុទ្ធហើយប្រែជាដឹងអើជាកម្លាំងណាហើយប្រែជាដឹងវានៅវិលណាហើយប្រែជាដឹងភ្លាមតែដើមយោសពសពពយោសពឃើញនាមរូបយោសពឃើញរូបជាវាបណ្ណវាតាមពិតជាវិញ្ញាណណាចាប់ពីថ្ងៃដែលវាមានរូបមកវាចាប់ដើមឈប់ទទួលស្គាល់វិញ្ញាណថាជាកម្លាំងសត្វហើយវាទទួលស្គាល់ថារូបជាវាហើយវានឹងខ្ញុំនឹងគឺជានាមមានន័យថាមានតែឈ្មោះទេអត់ដឹងថាខ្ញុំនឹងជាស្អីទេអើអានឹងហើយដែលហ្គេមតកវិជ្ជាលេងត្រង់ហ្នឹងហ្គេមតកវិជ្ជាដកកងគិតដកកងទុកបរិច្ចសមុបត្តិគិតរកមើលថាអញជាស្អីយល់អត់ហ្គេមត្រង់ហើយមនុស្សថ្ងៃវាអត់ទទួលស្គាល់ថាលោកីជាហ្គេមយល់ហើយវាយល់ថាលោកីនឹងជាការពិតយល់ហើយលោកីជាហ្គេមតាមពិតទៅលោកីជាសាច់រឿងយល់ហើយប៉ុន្តែបានអញហៅថាហ្គេមនឹងព្រោះរឿងអីថាព្រោះវាមានចាញ់មានឈ្នះកុំអីហៅសាច់រឿងអីយល់ហើយព្រោះតួនឹងលេងអនាគតគិតបានថាអញជាស្អីបានអានឹងដោះកងទុកថ្នាក់តិថិបានមិនថ្នាក់ឧបទានទេចេញចាកងទុកមិនទាន់បានទេដោះតិថិរួចឲ្យមានសមាតិថិជាអង្គទី1នៃអាថង្គិកមៈតើអត់មានសមាតិថិទេអត់មានសមាធិទេមិនបាច់ទៅអង្គុយវិបស្សនាទេយល់ទេមនុស្សអង្គុយថ្មិចហ្នឹងច្រើនណាស់មុនប្រពុតទៅប៉ុន្តែអត់ហៅថាអង្គុយថ្មិចនឹងជាវិបស្សនាទេវិបស្សនាទាល់តែអង្គុយថ្មិចរៀនបរិយ័តឲ្យដឹងថាអញជាស្អីសិនមានសមាធិពីអញសិនបានអង្គុយថ្មិច
ទៅជាសមាសមាធិបានយល់ហើយបើគាត់នឹងអង្គុយថ្មិចហៅបាសនាមានបាសនាមានចាប់អញពុទ្ធត្រាស់ដឹងអីអង្គុយថ្មិចទៅយល់ហើយបពុទ្ធរអាឡារតបៈឧតកតបៈទ្រគូមិនចេះតិចអង្គុយថ្មិចហ្នឹងហើយក៏មិនឃើញបានអីទៅទ្រខ្លួនឯងតើគឺទៅពិចារណាថាអញជាស្អីរកឃើញមុនរកឃើញសមាទិដ្ឋិមុនបានវិបស្សនាក្រោយយល់ហ่ะរកឃើញមជ្ឈមបដិបទាអីមុនមជ្ឈមបដិបទារកឃើញមុនមានន័យថាបញ្ញាណារកឃើញអញមុនហើយយល់ហ่ะព្រោះមជ្ឈមបដិបទាជាការសម្របសម្រួលរបស់វិញ្ញាណរវាងវិញ្ញាណប្រើទ្វារខួរនិងវិញ្ញាណប្រើទ្វារកាយប្រើទ្វារទាំង5វិញ្ញាណប្រើទ្វារទាំង5វាពលត្រូវលោកីពុទ្ធដបងដៃគិតថាអានឹងជាការមិនពិតទេដល់ជាការមិនពិតទេប្រវត្តិចោលទាំងអស់អត់ឆាន់ចង្ហាន់ចង្ហាន់អត់ឆាន់អាហារប្រវត្តិចោលបើអត់ពិតផងធ្វើតាមអាការគិតឃើញនោះដល់ធ្វើតាមអាការគិតឃើញទៅចិត្តងប់ដល់ចិត្តងប់បានរកឃើញមជ្ឈមៈបរិបទាបតាស៊ីមរស់បដិសេធវាមិនបានទេជាការមិនពិតមែនវិញ្ញាណប្រើទ្វារខួរគិតទៅឃើញថាមិនពិតមែនប៉ុន្តែវាពណ៌ត្រូវវាក្លៀនមែនយល់ទេអាហ្នឹងឯងបានប្រពុតហៅសមតិសច្ចៈវាជាការពិតថ្នាក់ពណ៌ត្រូវវាមិនមែនជាការពិតមែនតែនទេយល់ទេការពិតមែនតែនបរមត្ថសច្ចៈអានេះសមតិប៉ុន្តែសច្ចៈដែរយល់ហើយជាការពិតថ្នាក់ពណ៌ត្រូវរវាងការពណ៌ត្រូវរវាងការពិតថ្នាក់ពណ៌ត្រូវនិងការពិតថ្នាក់គិតឃើញវិញ្ញាណទាំងពីរនៅខាងការពណ៌ត្រូវហ្នឹងក៏វិញ្ញាណទៅប្រើទ្វារខួរគិតឃើញក៏វិញ្ញាណវិញ្ញាណគិតឃើញទ្វារខួរថាសភាពពិតគឺកម្លាំងទេអញ្ចឹងពណ៌ត្រូវជាធាតុហ្នឹងកវាត់ចោលទៅដល់កវាត់ចោលទៅជិងងាប់យល់ហើយដល់ពេលអញ្ចឹងសម្របសម្រួលគ្នាស៊ីមរស់ដៃមានឆ្អែតដៃមួយខ្នងប៉ុន្តែរាល់ការធ្វើអីអីទាំងអស់ត្រូវផ្ដើមចេញត្រូវដឹកនាំមុខដោយការយល់យល់ហើយបើភាសាវេទនាតណ្ហាហើយបានគិតមានន័យថាគិតទាំងអស់នេះអាខួរនេះគិតបំរើតណ្ហាគឺមានន័យថាមួយខ្សែយកការពិតថ្នាក់ពណ៌ត្រូវជាការពិតបរមត្ថខុសយល់ហើយការពិតថ្នាក់ពណ៌ត្រូវមើលភាសាមកប៉ងទ្វាភាសាមកប៉ងទ្វាភ្លាមវិញ្ញាណដឹងភាសានោះជាវេទនាយល់ហើយរួចហើយតណ្ហាគឺអារម្មណ៍អញជាសត្វរួចបានគិតហើយគិតមើលហើយគិតពីអារម្មណ៍មើលអារម្មណ៍សន្និមត់រួចហើយហើយបានគិតគិតធ្វើអីមិនគិតបំពេញតណ្ហាយល់ហើយអានឹងចាញ់ហ្គេមតែនរោទៅប្រែតពួកចាញ់ហ្គេមអ្នកឈ្នះហ្គេមបានមានតែអ្នកជួបប្រពុតហើយបានស្ដាប់ធေါ်យល់អត់ពីប្រពុតទៅមានតែព្រមរបស់លោកហ្នឹងមកសំដែងធေါ်ហ្នឹងឲ្យស្ដាប់ហើយស្ដាប់ធေါ်ហ្នឹងហើយយល់មានតែហ្នឹងទេមានតែអ្នកហ្នឹងទេយល់ហើយអញ្ចឹងມັນចង់លោតលក្ខខណ្ឌបានទេលោកលក្ខខណ្ឌមិន
ខេមអត់ចង់បានអីពីហែងយល់ទេខេមអត់ចង់បានអីពីហែងសោះហែងគំត្រើក៏មិនចង់បានហែងអីក៏មិនចង់បានហែងមិនស្ដាប់ហែងមិនស្ដាប់ងប់អញលុយលាក់ខេមបានទេយល់ទេរាល់ថ្ងៃហ្នឹងវាថាមិនស្ដាប់ខឹមវាស្នាអលេខឹមវាស្នាវាគិតអញ្ចឹងវាយល់អញ្ចឹងវាយល់បច្ចៈព្រោះមិនអាចចោលបច្ចៈជើងយល់ទេខ្សែវិញ្ញាណហ្នឹងបើគិតមិនទាន់ដឹងថាអញជាស្អីទេខ្សែវិញ្ញាណហ្នឹងអត់ទាន់ភ្ញាក់ទេខ្សែវិញ្ញាណអត់ទាន់ភ្ញាក់ទេមិនខ្សែវិញ្ញាណដឹងបាទយល់ទេខ្សែវិញ្ញាណហ្នឹងស្អប់ស្អប់ដល់អីស្អប់ដល់សន្មត់សន្មត់ថាអញនោះវាសន្មត់គាត់ក្រិតមកថាអញហ្មងវាសន្មត់នោះដល់ពេលអញ្ចឹងវាស្អប់ក្នុងអារម្មណ៍វាអត់ខ្លាយល់ទេវាគិតបានថ្លាតែគិតអ្វីដែលបំរើតណ្ហានេះលក់ដីទិញដីថ្លាហ្មងដោយអផារីមីហលមីហលថ្លាហ្មងស្រស់ស្រាយអារម្មណ៍ស្រស់ស្រាយមីខ្មៃសំពីក្រោយទៅអូយស្រស់ស្រាយខ្ញុំអាចចោលពូខ្ញុំអាចចោលប្តីបានតែខ្ញុំអាចចោលផារីបានទេព្រោះវានាំខ្ញុំឲ្យអារម្មណ៍ស្រស់ស្រាយជួវារាល់ថ្ងៃស្រស់ស្រាយហ្មងតណ្ហាកំលែងនាំទៅនរកទៅបានណាយល់ទេហើយពួកអាវិញ្ញាណវបយុទ្ធនឹងដឹងសមតិនឹងដឹងតាមទ្វានឹងគឺថាវាច្បាស់ណាស់គឺថាចង្គៀងទាំងណាភ្លឺទាំងនឹងវាសួរទាំងអស់គ្នាមើលវាថាចង្គៀងទាំងណាភ្លឺទាំងនឹងមែនអត់ច្បាស់ណាស់ហើយដល់ពេលយើងអង្គុយពីចង្ងាយចង្គៀងទាំងវានោះបានយើងគួយគិតពីចង្ងាយទៅដឹងបរមត្ថដឹងដល់ការគិតយល់រាល់ថ្ងៃគេថាទៅបោះឆ្នោតឲ្យគណៈបកផ្សេងផ្សេងហ្នឹងគេសត្វអ្នកមានហ្នឹងគេមិនមែនអ្នកក្រទេដូច្នេះគេមិនដឹងសុខទុក្ខអ្នកក្រដូចយើងអ្នកក្រដូចគ្នាទេអាចកម្មកររោងចក្រមានតែកម្មកររោងចក្រដូចគ្នាទេដែលដឹងសុខទុក្ខកម្មកររោងចក្រអត់ទេវាដឹងសមត្ថទេវាដឹងតែសុខទុក្ខកម្មកររោងចក្រដែលជាវាទេវាអត់ដឹងសុខទុក្ខកម្មកររោងចក្រដែលជាគេទេដែលហៅថាដឹងគឺគិតយល់យល់ទេវាដឹងតែសុខទុក្ខវាទេវាដឹងសុខទុក្ខគេនឹងសមត្ថទេវាដឹងដោយគប់មន់នោះថាមន់ភ័យប៉ុន្តែមានអារម្មណ៍ថាមន់ភ័យដែរអត់ទេអញ្ចឹងហើយបានពួកមេកម្មកររោងចក្រហ្នឹងដល់ពេលវាមានប្តីទៅរឿងអ្នកមានហ្នឹងវាលោដាក់កម្មកររោងចក្រដូចគ្នាហ្នឹងមកវាអត់ដឹងនោះហើយអញនៅផ្ទះនេះសោះអញគិតទៅកម្មកររោងចក្រវេទនាយ៉ាងម៉េចយ៉ាងម៉េចអញដឹងយល់ទេហើយមនុស្សវាទៅនឹងវាច្រឡំវាថាមានតែកម្មកររោងចក្រដូចគ្នាទេបានដឹងសុខទុក្ខកម្មកររោងចក្រដូចគ្នាងាប់ក្រោយយល់ទេដែលហៅថាដឹងគឺអារម្មណ៍គិតយល់អារម្មណ៍គិតយល់គឺសម្មាសង្កប្បៈដើម្បីបានសម្មាសង្កប្បៈវាទាល់តែហើយធ្វើខ្សែអារម្មណ៍នោះឲ្យរស់សិនយល់ទេខ្សែអារម្មណ៍ឲ្យរស់ទាល់តែហើយគិតយល់ថាអញនឹងជាស្អីកុំឲ្យមានការសន្មត់អីទាំងអស់ក្នុងអារម្មណ៍ហើយកុំឲ្យមានសន្មត់ទាំងអស់ចូលអញនឹងអញនេះភាសាវេទនាតណ្ហាភាសាវេទនាអញអូអញនឹងមកពីណាបើមកពីណាបានគិតយល់ហើយយល់ហើយគឺវាសន្មតទេថាអញហ្នឹងយល់ហើយ
គឺក្នុងហ្គេមនេះគឺអត់មានឲ្យខ្សែអារម្មណ៍ហ្នឹងសន្និមត់មួយទេរឿងអីក៏ដោយអត់ឲ្យមានសន្និមត់មួយទេសុទ្ធតែមានហេតុផលទៅយល់ទេអត់ឲ្យមានសន្និមត់មួយទេឲ្យតែរកមិនឃើញរឿងអីមួយបញ្ហាខ្សែអារម្មណ៍សន្និមត់ណាបើតោះពេលសន្និមត់ទៅគឺខ្សែអារម្មណ៍សន្និមត់ទៀតហើយសន្និមត់រឿងនោះថាចង់ហើយហើយដឹងមកពីណាមិនបានគិតយល់ផងសន្និមត់ហើយហើយដើម្បីចង់ទៅរឿងអីទាំងអស់ហើយរកតែហេតុផលដើម្បីគាំពៀការសន្និមត់របស់ហើយយល់ហើយភាសាវេទនាតណ្ហាភាសាវេទនាសន្និមត់យល់ហើយអញ្ចឹងបានពួកអសន្និមត់ទាំងអស់ឲ្យតែពេលណាគេសួរវាគឺថាវារកពាក្យអីទៅគ្រប់គ្រងអាការសន្និមត់របស់វានឹងហើយយល់ហើយរកស្អីទៅគ្រប់គ្រងអាការសន្និមត់របស់វានឹងហើយយល់ហើយហើយយើងវិញឲ្យតែគេសួរពឹបឡើងគឺយើងទៅរកអាការពិតក្នុងអារម្មណ៍យើងឡំមិនបានថាចំនោះជួយអញថាចំអញគេថាចំមែនត្រូវហើយទៅរកការពិតក្នុងអារម្មណ៍យើងឬការពិតនៃរឿងនោះតើការពិតវាល្មិចបានយើងចង់ដោយកូនស្រីនោះថាពូគេសួរខ្ញុំថាខ្ញុំចាំឆ្កែមិនបានហើយចាំឆ្កែចេះខ្ញុំគេសួរមកខ្ញុំភ័យមែនតើខ្ញុំមិនដឹងថាខ្ញុំចាំឆ្កែព្រោះរឿងអីហើយពូហងៃចាំឆ្កែព្រោះរឿងអីពូអញចាំឆ្កែព្រោះរឿងអីជួយប្រាប់ខ្ញុំផងមើលខ្ញុំយករឿងទៅប្រាប់គេខ្ញុំថាក្មួយធ្វើចង់មិនត្រូវក្មួយអញចាំឆ្កែព្រោះរឿងអីក្មួយអញកាលពីចាំឆ្កែក្មួយក្មួយអញព្រោះរឿងអីហាក្មួយអញយកពីគេមកក្មួយអញយកមកព្រោះស្រឡាញ់ព្រោះឃើញអាណិតព្រោះអីព្រោះល្មិចចង់អីក្មួយអញមកសួររឿងពូហ្មងហាអានោះរកថាត្រូវតន្ហាយល់ទេវានឹងគឺផ្លូវអារម្មណ៍ត្រូវទេផ្លូវអារម្មណ៍ត្រូវទេប៉ុន្តែគ្នាវាគិតវាមិនតាន់យល់ទេប៉ុន្តែបើផ្លូវអារម្មណ៍ខុសវិញអតណ្ហាសង្លេងវិញគឺថារកតែពាក្យសម្ដីអីហេតុផលដើម្បីគំពៀតណ្ហាវានឹងយល់ទេភាសាវេទនាតណ្ហារួចហើយដល់ពេលគេសួររឿងនឹងទៅទាំងអស់វារកអាពាក្យសម្ដីនឹងគំត្រូវអតណ្ហាវាណាហើយយើងដល់ពេលគេថាភ្លាមរករឿងពិតនៅក្នុងចិត្តហ្នឹងយល់ទេចុយអញ្ចឹងបើមិនការពិតនៅក្នុងចិត្តទេការពិតក្នុងរឿងនោះរឿងស្អីនៅក្រៅចិត្តនោះប៉ុន្តែការពិតយល់ទេយើងរកការពិតយើងនឹករកការពិតវាអត់នឹករកការពិតទេនឹករកតែរឿងស្អីយកទៅការពៀបិទបាំងឲ្យសម្រាប់បញ្ហាវានោះយល់ទេដោយអាសង្លេងវាចោទយើងថាយើងឲ្យតែគេចូលក្នុងគណៈបកថាគេល្អឲ្យតែគេចេញពីគណៈបកទៅវិញថាគេអាក្រក់មិនចេះចប់អាក្រក់ចេះអាក្រក់ចុះមិនចេះចប់គេចោទយើងអញ្ចឹងពឹបដល់ពេលចោទយើងអញ្ចឹងពឹបយើងទៅរកការពិតក្នុងចិត្តយើងគេចោទយើងអញ្ចឹងយើងគិតដែរអូអញកាប់ពីមុនមិនថាសង្លេងល្អយល់ទេទៅរកការពិតមើលអូកាលនោះអញមិនបានគិតឬក៏ជឿពូឬក៏តាមពូទៅឬក៏អាអ្នកខ្លះយើងមើលទៅឃើញថាមានរឿងមិនស្រួលតាប៉ុន្តែថា LDP ដូចគ្នាហើយចេះទៅថារកការពិតក្នុងចិត្តយើងនោះវាល្មិចកាលនោះមិនថាល្អយល់ទេ
គេចូលអតិភិឃើញចូលលុយច្រើនចូលលុយអីចឹងចឹងខ្ញុំនឹកឃើញសឹកគ្នាយើងមិនបានមើលតែហើយវាក៏មិនបច្ចេកញរឹកពីវាឲ្យដឹងខ្លាំងដល់ពេលវាចេញពីអតិភិទៅបាត់អាយ៉ាអានេះអាយើងរកការប៉ិនហ្នឹងនិយាយតាមការប៉ិនហ្នឹងទៅថាមកពីការនោះវាអញ្ចេះវាអញ្ចេះបានខ្ញុំថាល្អរកការប៉ិនក្នុងចិត្តយើងហើយហើយប៉ុណ្ណឹងហើយរកការប៉ិនហើយចាប់ផ្ដើមវិញណាហើយចុះហើយហើយចុះហើយឲ្យតែចូលគណៈប៉ាតាំងថាគណៈប៉ាល្អទៅទៅឡានទៅឲ្យគេហើយឲ្យតែចេញពីគណៈប៉ាហ្នឹងថាគណៈប៉ាហ្នឹងខ្វះអត់ហើយតាយល់ហើយអ្ហ៎កាមុនចូលគណៈប៉ាហ្នឹងថាគណៈប៉ាល្អចេះស្អូនចុះទិញឡានឲ្យគេទិញអីគេមិនយកទេមិនវល់គេមិនវល់អីដល់ពេលចេញពីគណៈប៉ាហ្នឹងទៅថាគេខ្វះហែងតាយល់ហើយរកការពិតក្នុងចិត្តយើងហ្នឹងយាយយល់ហើយថាតាមការពិតហ្នឹងទៅឈ្នះទីអត់សង់លេងក្តៅកាហាយចឹងវាថាឥឡូវយើងសាកធ្វើប្រឆាំងពូមួយខែមើលបំដឹងថាពូមិនថាគាត់ស្រឡាញ់ខ្ញុំបែបហ្នឹងប៉ុន្តែដល់ពេលខ្ញុំប្រឆាំងគាត់ឃើញគាត់អាគាត់គាត់កាច់មូលខ្ញុំណាបើយើងធ្វើប្រឆាំងពូចង់ដឹងថាចិត្តពូយ៉ាងម៉េចធ្វើប្រចាំពូមួយខែស្រាមើលមើលហើយឥឡូវយើងរកក្នុងចិត្តយើងទៀតទៀតណាការប៉ិតរកការរកការប៉ិតក្នុងចិត្តយើងយើងដឹងថាចិត្តយើងល្អយល់ទេហើយបើយើងល្អហើយហើយប្រចាំអញហើយប្រចាំល្អអើអាគាត់ហ្នឹងអើយយល់ទេខោចុះហើយគេប្រចាំបានហាហើយគេប្រចាំបានហើយអាគាត់ផងគាត់ណាពូថាហើយតិចតិចគេខំសាអត់ចាយយីហើយចុះហើយគេប្រឆាំងបានហើយហើយថាចង់ដឹងចិត្តពូប្រឆាំងពូសាក់មើលមិនដូចខ្ញុំទេខ្ញុំហ៎ដូចតកគេប្រឆាំងទៅខ្ញុំដូចតកអញ្ចឹងព្រោះម៉ែអាតកអលីយហើយគេប្រឆាំងបានដល់ពេលគេនិយាយការប៉ិនអញ្ចឹងហ៎បើសិនណាជាយើងវិញហ៎គេនិយាយចំការប៉ិនអញ្ចឹងទៅរាវរកការប៉ិនអាញ់មែនអត់អីនោះហេវាអត់ទៅញ័រទុយរកផ្សេងទៀតដើម្បីការពារតណ្ហាវាយល់ហើយដល់ពេលគេនិយាយចំអញ្ចឹងហើយទៅរកទៀតរកការពារតណ្ហាអត់មានយកពាក្យគេទៅគិតថាអើការពិតអញ្ចឹងមែនវៃអញវប្បយុត្តគឺអញ្ចឹងគឺថាវាមានខ្លួនមានខ្លួនវាអត់ចាញ់ទេយល់ហើយដល់គេថាសង្ឃលៃអញគិតមើលណាយើងលះហានទាំងអស់គ្នាណាកូនអ្នកគ្មានលះហិមលះហាមណាហើយហេតុអីបានយើងធ្វើសាលាមួយកើតយើងគិតមើលនឹងមិនយកឈ្មោះពូទៅប្រើយល់ទេអូហាមាត់ខ្ចីអាណាបានហាមកខ្ចីអាណាបានហ្នឹងយើងខ្លួនយើងទៅខ្ចីគេបានយល់ទេអលីភីមកកណោនេះចាប់ពាក់លះហាមគ្រប់គ្នានេះយល់ទេស្មានតែយើងយកឈ្មោះខ្លួនយើងទៅយកទៅរកលុយគេបានអីមិនយកអតិពលពូទៅខ្ចីលុយគេណាស់ហើយបានគេឲ្យនឹងមិនត្រូវដឹងគុណពូសង្ឡៃអីគិតមើលខ្ញុំដឹងគុណពីប៉ិនមេក្រាផងទៅគឺថាតណ្ហាគឺថាវាត្រូវការឲ្យពូខុសយល់ទេនិយាយហើយនិយាយនឹងឲ្យពូត្រូវហើយក្តៅកាហាយណាអត់ទៅ7មករាអញ្ចឹងមកគុណ7មករាផងដែរផងទៅ7មករាគិតមើល
តាមទៅទៅតាមបញ្យលវាទៀតណាប៉ុន្តែបញ្យលវាមិនចប់ទេរឿងមួយហ្នឹងបញ្យលវាហើយចេញរឿងមួយទៀតឡើយឥឡូវបញ្យលវាសិន7មករា2រឿង2អ្នក2ភាគីភាគីខាងគណបកប្រជាជនផងនិងភាគីខាងយួនផងហើយត្រូវអរគុណ2អ្នកហ្នឹងហ៎ហ៎ភាគីខាងគណបកប្រជាជនគេរត់ទៅគេរស់គេដល់ទេយល់ទេគេមិនរត់ទៅជួយជាតិទេគេរត់រស់គេដល់តាហើយទៅប៉ាអាយុនោះវាចង់ចូលសុខខ្មែរដែរនោះក៏វាសហការនេះទៅចូលសុខខ្មែរទៅហែងបានរស់ទៅនេះអាលទ្ធផល7មករាហែងបានរស់អញ្ចឹងគឺគ្មានអ្នកណាមានចេតនាឲ្យហែងរស់ទេគឺថាគេធ្វើទាំងរឿងរបស់គេទេហើយហែងបានរស់ទៅអូអូអញ្ចឹងហែងដឹងគុណគេចំណាយហឹងហែងជាមួយពុះវាសនាមិនអញ្ចឹងទៅណាហែងគុណសមាជិកកបិកបកណាពុះវាសនាមានចិត្តល្អចំពោះហែងហ្មងយកហែងមកធ្វើអនុប្រធានគណៈបកលើកតម្កើងហែងសពគ្រប់ហែងបានឈ្មោះហ្នឹងហើយពុះលើកតម្កើងដោយចេតនាអនុ7មករាចេតនាគេដើម្បីខ្លួនគេទេយល់អត់អានេះហែងពូគាត់ចេតនាល្អជាមួយហែងយល់អត់ហើយហែងយករឿងចិត្តពូទៅបរុចចិត្ត7មករាមិនដូចគ្នាទេយល់ទេហែងពូគាត់ចិត្តល្អជាមួយហែងណាស់ហែងសមាជិកធម្មតាតាលើកហែងទៅធ្វើអនុប្រធានដោយបានឈ្មោះជាអនុប្រធាននឹងហើយបានហើយទៅខ្ចីលុយគេធ្វើសាលាបាននេះរឿងប៉ັດវាអញ្ចឹងហេកើតទៀតអើយហត់ណាស់តាមវាមិនទាន់ទេបើតាន់ហាលហូតញ៉ឹងគឺថាឲ្យតែមិនត្រូវតាន់ហាវាយើងឲ្យតែគេថាប៉ັບយើងស្ទុះទៅរកការប៉ັດយល់ទេសម្បយុទ្ធអញ្ចឹងមិនមនុស្សណាគឺវិញ្ញាណតាមិនអត្តាណាមិនមានអារម្មណ៍ជាសត្វណាមិនមនុស្សណាយើងហៅមនុស្សគឺមនុស្សអនត្តាយល់ទេគឺជាវិញ្ញាណតាវិញ្ញាណទុកគិតដឹងខុសត្រូវនឹងអីយល់ទេគិតហេតុផលនឹងអីហើយចុះបើគិតហេតុផលអត់បានដោយសារអាវិញ្ញាណនឹងមានអារម្មណ៍ថាខ្លួនឯងជាសត្វអារម្មណ៍អញនោះវាឈរចំហេតុគិតហេតុផលឡើងកើតយល់ទេអញ្ចឹងបានអាយ៉ាណិតវាថាក្រោស្រោបមាសហើយបើថាខុស10អញយក9ណាហើយខុស1មើលមិនខុសសោះអញ្ចឹងណាមិនខុសសោះហើយវាតាស្អីក៏ដោយឲ្យតែយើងប្រាប់វាទៅឃើញថាវាខុសវាចិត្តឃើញហ្នឹងចិត្តឃើញភ្លាមងាកចាញ់ភ្លាមយល់ហើយវានឹកឃើញថាលេយើងហ្នឹងគិតខុសពីយើងហ៎វានឹកឃើញថាលេយើងយល់ហើយប៉ិនតាមពិតអាលេអាកាសយោណាគិតខុសតាយល់ហើយអាណាធ្វើខុសអាណាគិតខុសកម្មមូទុកអានោះតាយល់ហើយមិនកម្មមូទុកអញណាអញ្ចឹងហើយបានណាឲ្យគេចុកកសែតពីអញខុសអញ្ចេះខុសចូលប្រកាសខុសអញរាល់តែដងមកតាំងពី LDP មកហើយអញមិនអាចតវ៉ាទេទៅតវ៉ាមិនអញថាកម្មមូទុកវានឹងតាមិនអញណាអញមានខ្លួនឯណាខូចគេទយូង
ហាវិញមានខ្លួននេះណាអញមានតែវិញ្ញាណហ្នឹងបើគេថាអញមកអញគិតមើលអញគិតមើលទៅឃើញថាអញមិនខុសទេអើបើឃើញបើអញមិនខុសទេវាចុះខ្សែពីអញអញ្ចឹងវានឹងមកខំហើយបើអណាទៅមើលខ្សែហ្នឹងមើលខ្សែហ្នឹងអាអាឡប់ហ្នឹងតាអាឡប់អ្នកមើលហ្នឹងតាខូចខាតប្រយោជន៍ខាតប្រយោជន៍អ្នកមើលហ្នឹងតាយល់ទេយកអាព័ត៌មានស្អុយព័ត៌មានក្កក់ព័ត៌មានបន្លំចុងយកមកស្តុកទុកពេញខួរអញអត់មានព័ត៌មានឡប់ចុងទេអាតរងឲ្យខ្ញុំឆ្លោះជាមួយគណៈបកសំនស៊ីខ្ញុំថាហើយតសេកសែតអីអញ្ចឹងតសេវៃបហាគណៈបកប្រជាជនថាវៃភូតហ្មងភូតហ្នឹងអាណាទិញមើលសមាជិកខ្លួនឯងហើយប្រឡប់តកូនចៅឯងឡប់អស់ហើយចាំមើលដល់យកទៅប្រើការអត់កើតឡើយឡើយមែនឯងឃើញណាហើយកូនចៅអញអត់ទេហើយឃើញណាមួយណាក៏និយាយហេតុប៉ុលដែរមើលវាកាប់ខួរផ្កាប់ដល់បណ្ដងវាថាវាមាន4នាក់វាមានបងស្រីអាសាំងលេងហើយនឹងអផារីហើយនឹងម៉ៃសំវាថាច្រើនណាស់ប្រហែល20លានខំវាស្នាមសកាមកអីអីទៅអស់ណាប្រហែលម្នាក់2នាក់អស់លេងហើយវាផ្កាប់ខួរអញ្ចឹងមកថានេះផ្កាប់រហូតកាយអេសកាមិនលបើកខួរមកវិញ្ញាណវិលខុសមែនតើវាចង់ឈ្នះហើយទោះថាទឹកដៅវាខុសហ៎វាខំវាចង់ឈ្នះហើយឯងយកភ្នំទៅទុបលូតម្លងភ្នំរួចទៀតឥឡូវឯងយកប្រពុតទៅទុបវាទៀតណាបំលុតលូតម្លងប្រពុតរួចទៀតហ៊ានតែប្រពុតមកដល់ថាខំវាសាត្រូវហើយប្រពុតឯងញ៉ៃណាអត់កាន់ខាងវាបានទេគឺថាហ្គេមទេក្មួយហ្គេមគិតហាត់ផលទេវាចាញ់ហ្គេមទេហែងគិតហែងពេលវាថាឲ្យម្ដងហែងខឹងវាដែរអញក៏ខឹងដែរក្តៅមិនខឹងទេក្តៅវាគ្រឹតវាលប់គ្រឹតចង់ធាក់ប៉ិនបើហែងគិតសរុបវាទៅនរោថាសង្វេកវាបើយើងជាវាវិញទៅមិនវិញហ៎វាណាត់ខ្លួនយើងហ្គេមគិតហាត់ផលទេណាក្មួយត្រូវគិតឲ្យបានសមាធិគ្រប់តែរឿងមុននឹងធ្វើមុនគេបំផុតត្រូវគិតឲ្យបានសមាធិអំពីខ្លួនឯងថាខ្លួនឯងជាស្អីជាសបកមួយនិងវិញ្ញាណមួយហើយបើសបកមួយនិងវិញ្ញាណមួយទៅរៀននៅអាមេរិកទៅហ៎ហើយរកបានប៉ណ្ណេះលៀនហើយមិនឈប់ទៅនោះរុញលៀនហើយមិនឈប់វិញទេហ៎វិញគិតមើលវិញមិនវិញវិញខ្លាំងណាស់រស់នៅដើម្បីខ្លួនឯងរស់នៅដើម្បីខ្លួនឯងទៅមិនខ្លួនបាទខ្លួនផងជារបស់មួយដែលមានវិញ្ញាណយល់ទេបើមានការងារដែលត្រូវទុករបស់ដែលមានវិញ្ញាណនឹងធ្វើការទៀតទុកបើអត់ទេទៅអរហន្តផុតទៅយល់ទេហ្គេមនេះជាហ្គេមសមាធិថេណាគិតឲ្យដឹងខុសដឹងត្រូវមិនដឹងខុសមិនដឹងត្រូវមិនបានទេហ្គេមនេះហ្គេមសមាធិថេអូយបើគុំតែគ្រប់ក្រងដោយកម្មវិធីហ្គេមគេកម្មវិធីគឺនេះកម្មណាគ្រប់គ្រងដោយកម្មវិធីបើគុំតែគ្រប់គ្រងដោយកម្មវិធីទេមិនដឹងជាអូយអាណាយោដីអាណាណាញ៉ៃញ៉ៃពេញទឹកពេញដីងាប់ហើយអាយូនយោដីខ្មែរអីញ៉ៃញ៉ៃឈឺចិត្តងាប់ងាប់តើឥឡូវអត់ទេស្រួលណែឯងយោដីខ្មែរអីយោដីខ្មែរចុះមើលអញប្របួលខ្មែរទាំងអស់គ្នាធ្វើ
បើខ្មែរវាមិនព្រមទៅអើបើខ្មែរវាមិនព្រមទៅចែកជើងគ្នារស់ទៅហើយរស់របៀបហ្នឹងទៅអញរស់របៀបអញមកនៅសៀមរាបហ្នឹងទៅប្រជុំកូនប្រជុំបីស៊ីបាយអញ្ចឹងទៅយល់អញឈឺចិត្តអីទៅអញបើខ្មែរមិនឈឺចិត្តផងធ្លាក់បោតក៏រំថាអីក៏រំដែរអញ្ចឹងយល់អូយខ្ញុំគេមើលមិនដឹងទេគេមើលភ្នែកប៉ុន្តែខ្ញុំមើលនឹងគូគាត់ថាមើលទៅឃើញតាលីគឺថាឥឡូវចូលទៅការពីណាមួយមួយគេថតរូបមកខ្មែរប្រុសប្រុសពាក់សាអាវធំហ្នឹងឲ្យតែពាក់អាវធំហ្នឹងគឺថាអារម្មណ៍អញអត្តាវាចូលនៅកោកដាលខ្លាំងណាស់អត្តាពាក់អាវធំហើយអូយលោកជំទាវលោកអីគេអូស្អីស្អីទេមើលទៅឃើញអញហ្មងអារម្មណ៍អញឡើងពេញទឹកពេញដីហើយរឿងអីមិនលិចទឹកងាប់ហ្នឹងត្រូវតែលិចទឹកគិតទៅណាក៏លិចទឹកដែរបើមិនលិចទឹកដោះស្រ័យរួចនឹងដោះមិនរួចហើយវាយកមកបន្លៅមិនបានយល់ទេអញ្ចឹងມັນទំនាយថាអត់ខុសមែនគេថាអ្នកមានបុណ្យចំរែងយើងយកតែអ្នកមានសិលហ្នឹងដល់ពេលហ្នឹងអ្នកមានសិលមកនៅក្នុងព្រៃមែននៅពេញទីក្រុងសត្វពុះវាយល់ហើយមើលទ្វារខួរមើលវិញ្ញាណអត់មានភ្នែកផងគិតទ្វារខួរមិនដឹងគិតទៅខ្ញុំថាគិតទៅណាក៏ឃើញលិចទឹកដែរស៊ីបាយអាសួលទឹកមើលតោះទៅស៊ីប៊ឺហ្គឺស៊ីប៊ឺហ្គឺគេសឹងតាទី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 ផងតាពុកមើលចិត្តណាជើងពុកចិត្តស្រួលតែ